នុញ្ញាតគ្រប់នឹងជម្រាបសួរបងប្អូនទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅច័ន្ទសុបញ្ញាច្រៀងបទកំពង់សោមដួងចិត្តពិតជាពីរោះខ្លាំងណាស់ធ្វើឲ្យគណៈកម្មការសរសើរមិនដាច់ពីមាត់រាជធានីភ្នំពេញកម្មវិធីប្រឡងចម្រៀងលំដាប់កំពូល3ទូទាំងពិភពលោកមួយនេះក្នុងនោះដែរគេសង្កេតឃើញថាមានបេក្ខជនជាច្រើនរូបដែលសុទ្ធសឹងតែមានសមត្ថភាពបានសាងភាពអស្ចារ្យជាខ្លាំងដែលធ្វើឲ្យគណៈកម្មការទាំង4រូបនិងទស្សនិកជនរាប់លានអ្នកមានការភ្ញាក់ផ្អើលជាខ្លាំងតែម្ដងក្នុងកម្ពូលកម្មវិធីប្រឡងចម្រៀងដ៏អស្ចារ្យប្លែកពីគេមួយនេះម្ចាស់ជាលិភីនឹងទទួលបានប្រាក់រង្វាន់ចំនួន100លានរៀលនិងខ្លាំងខ្លួនជាតារាចម្រៀងកងត្រាចំនួនថ្មីរបស់ផលិតកម្មរស្មីហងមាសទៀតផងដោយដែលប្រិយមិត្តបានដឹងរួចមកហើយថាសប្តាហ៍នេះជាសប្តាហ៍ទី6នៃកម្មវិធី X Factor Cambodia ដែលក្នុងសប្តាហ៍នេះដែរបេក្ខជនទាំងអស់ត្រូវជ្រើសរើសយកបទចម្រៀងសំនៀងដើមរបស់តារាជើងចាស់ Noi Van Ness មកបកស្រាយដោយឡែកនៅយប់ថ្ងៃទី6ខែតុលាឆ្នាំ2019នេះបេក្ខជនវ័យក្មេងអាយុ14ឆ្នាំច័ន្ទសុបញ្ញាបានបកស្រាយចម្រៀងមួយបទក្រុមចំណងជើងថាកំពុងសោមដួងចិត្តបានកាលពីយប់មិញនេះប្អូនប្រុសច័ន្ទសុបញ្ញាបានសាងភាពញាក់ផ្អើលជាខ្លាំងដល់ទស្សនិកជនរាប់លានអ្នកដោយប្អូនបានលើកយកចម្រៀងមួយបទក្រុមចំណងជើងថាកំពុងសោមដួងចិត្តហើយក្នុងចម្រៀងមួយបទនេះដែរប្អូនបានបកស្រាយបានយ៉ាងល្អហើយមានការសរសើរពេញមាត់ពីសំណាក់គណៈកម្មការទាំង4រូបហើយបងប្អូនក៏អាចទស្សនាបាននៅការបកស្រាយចម្រៀងរបស់ប្អូនប្រុសច័ន្ទសុបញ្ញាដោយគ្រាន់តែចូលទៅក្នុង description រួចចុចនៅលើ link ដែលយើងខ្ញុំបានដាក់ជូនជាការស្រេចបាទហើយតាក់ទងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា